ថ្មីៗនេះកីឡាករនីជឺជីតស៊ូដល់ល្បីឈ្មោះជេសាខាន់ត្រូវបានស្ថាប័ន FLO Grappling ប្រកួតចំណាត់ថ្នាក់លេខ3ពិភពលោកជូនលើប្រភេទកីឡាជឺជីតស៊ូផ្នែកនារីទម្ងន់ចន្លោះ40ទៅ50គីឡូក្រាមក្នុងនោះលោកភីតាខាន់ដែលត្រូវជាឪពុករបស់នាងបានបញ្ជាក់មកកាន់ក្រុមការងារព័ត៌មានកីឡាប៉ូលីប្រាំតាមសារអេឡិចត្រូនិកថាការផ្ដល់ចំណាត់ថ្នាក់នេះគឺត្រូវឆ្លងកាត់ការវិនិច្ឆ័យយ៉ាងម៉ត់ចត់ពីគណៈកម្មការ
ពីនោះមានកម្រិតមិនលើខ្វះនាងប៉ុន្មានឡើយប៉ុន្តែលោកទទួលស្គាល់ថាអ្នកដែលបានលេខ1ពិតជាស័ក្តិសមព្រោះគេធ្លាប់ឈ្នះជេសាកូនស្រីរបស់លោកប៉ុន្តែជេសាទន្ទឹងរងចាំឱកាសសងសឹកវិញនៅថ្ងៃមុខហើយលោកជឿថាកូនស្រីរបស់លោកនឹងអាចធ្វើបានរួចដណ្ដើមយកចំណាត់ថ្នាក់លេខ1ពិភពលោកវិញលោកភីតខាន់បានប្រាប់ទៀតថាជេសានឹងត្រូវប្រកួតនៅថ្ងៃទី23និង26ខែកញ្ញាក្រោយនេះទល់នឹងកីឡាករនីចំណាត់ថ្នាក់កំព
ថ្លោះសូមប្រើនីអូទីកាបាំលីយ៉ងបរិសុទ្ធជីវិតស្រស់ថ្លា